ទេហើយជួយចង្រៃដល់មកកំភ្លេអាយាយាយ៉ាងចឹកអីយ៉ាតប៉ាចង្រៃនេះតើដែរឯងស្លៀកពាក់ស្អាតបាត់ឯងគិតតែឯងអត់ចាំមែនទេក្នុងខ្លួនគ្មានលុយមួយរៀលទេស្អាតបានតែម៉ូតសក់ខ្សែក្រវ៉ាត់ឯងជាស្រីដល់ហើយតើពិតប្រាក់ហើយតែ200ហើយមិនដូចយើងជាសន្តិសុខធ្វើត្បិតតែយើងធ្វើការចឹងមិនក៏ប៉ុន្តែពួកកូនយើងរស់ស្រួលយើងបានធីបមួយថ្ងៃមួយថ្ងៃគ្រួសារពោពេញទៅដោយសុភមង្គលមិនមែនដូចអ្នកខ្លះគឺអត់តែសម្បកក្រៅ អើយអាចង្រៃអើយ អីយកដីរបស់ឯងគុណដែរតើ អើឯងឆ្វេងមិនអីហ្នឹងឯងចង់ឌឺយើងមែន យើងមិនចង់ឌឺឯងទេយើងគ្រាន់តែនិយាយអ្វីដែលជាការពិត ឯងនិយាយច្រើនពេកហើយ យើងមិននិយាយច្រើនទេយើងនិយាយតែម្នាក់ឯងតើ ឆាប់បិទមាត់ព្រាមទៅ ឯងឲ្យយើងបិទមាត់ធ្វើអីទៅ យើងចង់ឲ្យឯងបិទមាត់ហើយយើងសួរថាកន្លែងណាកន្លែងទុកម៉ូតូ អូឯងចង់ទៅម៉ូតូកញ្ចក់របស់ឯងហ្នឹងឯង ឯងទៅខាងស្ដាប់ដៃបាត់ឆ្វេងឯងចូលទៅដាក់បាត់មិនសងទេ យីអាលំបកាច់ អានេះព្រលឹមដល់ដាក់ស្រាស្ដាប់ទាំងព្រលឹមហើយឯងពិតជាមានកម្ដៅមែន ឯងឌឺអញណា អឺនោះ មានផឹកស្រាស្នាមអាឈួត ម៉ូតូឯងចាស់ហើយមកដូរចេញទៅឲ្យសម្លាញ់ឲ្យសមនឹងកៅអៅរបស់ឯង អញជិះឡានទេប៉ុន្តែអញឡានអញជាប់លៀងនោះ តែសម្លាញ់យ៉ាងបើសិនជាឯងអត់ឲ្យព្រមទទួលស្គាល់ការពិតទៅគម្រោងនៅខុសធម្មជាតិយ៉ាងចឹង អានេះ អឺចតដុកទៅសម្លាញ់ អញចម្លែងហើយពីកាល មើលទៅគេគួរឲ្យអាណិតខ្លាំងណាស់ដែរពូបាបើសិនជាឯងអត់ទៅហើយនេះយើងក៏មិនកំដាញ់ដែរយើងចូលចិត្តចែករំលែកខ្លាំងណាស់ឯងយកលុយនេះទុកបាយព្រឹកទៅណាឯងមើលទៅពួករបស់ឯងទៅគឺស្វិតអស់ទៅហើយប្រហែលជាខ្វះអាហារូបត្ថម្ភយកលុយនេះទៅ អានេះហើយយកទុកចាយខ្លួនឯង អើយក្រហើយចប់ជារឹកទៀតសុំឲ្យតែយើងឲ្យលុយក៏មិនយើងទុកបាយព្រឹកខ្លួនឯងក៏បានដែរអើយជប់ទៅនេះកំឡោះឯងពីចាប់ទៅណាមើលទៅឯងទុកតែខ្លួនដូចជា rapper បាទ rapper តា អឺពុតអរចាំមែនការទុកតែក្បោកឯងគឺស្អាតមែនទែន បាទអរគុណបង អឺមុននេះបន្តិចគឺមានអាម្នាក់នោះតែខ្លួនរៀងដូចជា CEO បន្តិចដូចជាគ្រូបង្រៀនបន្តិចគេបានចូលនឹងបាត់ហើយខ្ញុំបានស្ដីឲ្យគេប្រមាថបាត់ដែរ មិនបានបងស្ដីគាត់ ដោយសារតែគេមិនគោរពសន្តិសុខដូចជាខ្ញុំអបអូនអាការតុបតែងខ្លួនរបស់ឯងគឺល្អណាស់អ្នកនេះនេះចោលមើលឯងហើយមិនគាត់ជាលោកស្រីក៏ប៉ុន្តែអាវក្រៅរបស់ឯងនេះមិនបកផ្លាកចេញឯងគិតថាចង់ឲ្យដឹងថាអាវនេះឯងទើបតែទិញមែនទេ បាទត្រូវហើយបង ការតុបតែងខ្លួនរបស់ឯងបែប hip hop លោកខាងឡើយនោះគឺវាល្អហើយប៉ុន្តែឯងនៅខ្វះមួយយ៉ាង ខ្វាយគេបង គឺខ្វះមួ បាទ អឺ វិញឯងបងលុយកាន់តែលុយហ៎ ពេលដែលឯងពាក់មួនេះទៅគឺដូចសន្តិសុខបេះដាក់ បាទ ឥឡូវចេះទៅឯងឲ្យអាវក្រៅមកយើងមកឯងពាក់អាវសន្តិសុខរបស់យើងវិញទៅ ហើយឲ្យខ្ញុំទៅធ្វើអីវិញ ឯងនិយាយខាងនេះទុកយើងចូលខាងក្នុង ហឹមបងឯងចង់ធ្វើ rapper វិញ អឺយើងស្រឡាញ់អាវនេះខ្លាំងណាស់ អត់ទេអត់កើតទេបងឯងយូរយូរទៅដូចបែកទៅបែកទៅមិនទេ ដែលឯងជា rapper មកពីខាងណាដែលឯងចង់នេះជាមួយយើងមួយស្មើអីអូន អត់ទេបងអត់ហ៊ានទេបង អឺយើងមិនទៅវត្តស្គូតមួដល់មិនដល់មកយើងចំក្បាលវាយើងមកជូនការ៉ូមានលុយក្បោកនេះក្បោកនោះតែឯងក្បោកខ្ញុំព្រោះខ្ញុំក្បោកដូ បាទបងដូ អឺជឿចូលទៅបងអូន បាទ អឺ ប្លែកយ៉ាង លោកមានអនាគត អូន ចាបង អាអូនមួយសំសុកនោះអាហ្នឹងបើមិនព្យាបើមិនប្រាក់ខែម៉ានអូន អូបងគាត់អត់មានប្រាក់ខែផងហ្នឹង អាហើយមិនវិញទេ ព្រោះដោយសារតែខ្ញុំដេញគាត់ចោលយូរហើយប៉ុន្តែគាត់អត់ព្រមទៅគាត់នៅធ្វើនឹងរហូត អឺអញ្ចឹងមិនមិនមិនបានមកធ្វើអញ្ចឹងហើយនិយាយតែម្នាក់ឯងឡើងបាច់ពពុះមាត់ហ្នឹង អូបងគាត់រៀងប្រស័យប្រសាទហ្នឹងបាញ់ទៅប្រកាន់មួយគាត់ធ្វើអី អូ គាត់ជួនកាលគាត់បានធីបពីភ្ញៀវមួយទៀតទៅឲ្យភ្ញៀវមួយទៀតហ្នឹង អូអញ្ចឹងបានមិញឲ្យធីបបង ចា អើអញដែរឃើញហើយធ្លាប់បងឲ្យធីបគេនេះ ដោយសារ អាសាន់សុកមកឲ្យធីបបងវិញអញ្ចឹងបងអូគាត់អញ្ចឹងនេះអាណិតគ្នាដែរដល់ពេលដឹងអញ្ចឹង គាត់មានបញ្ហាអឺរៀងខួរក្បាលបងដោយសារតែគាត់ឆ្លោះមួយប្រពន្ធកូនគាត់ច្រើនណោះហ្នឹងហើយឥឡូវប្រពន្ធកូនគាត់រត់ចោលបាត់ហើយហ្នឹង អអញ្ចឹងមកគ្នាចេញតែរឿងហុងកុងមកអាមេរិកកាំងមកអស់ហើយនៅមួយដុំហ្នឹង ចា ឯងស្មានថាទូទូតើមិញអរគុណអូន ចាបងឈប់បងឈប់ថ្ងៃហ្នឹងថ្ងៃសៅរ៍អាទិត្យណា អូបងដឹងតាថ្ងៃសៅរ៍អាទិត្យ ចាប់បងសម្រាប់ផ្កាកវ៉ាន់ Steam Sauna Massage ឥឡូវហាងយើងទៅតែបើកថ្មីបានចំណាយត្រឹមតែ5ដុល្លារធ្វើការ Steam ណានិង free ធ្វើការ massage ជូនបង free តែម្ដង អាថាម៉េច ចា Steam អស់5ដុល្លារម៉ាសា free ចា លយម៉េះ ចាបង បងធ្លាប់អា Steam 5ដុល្លារម៉ាសាចិត្ត មិនចង់បង បាទ មិនចង់មិនបានអស់ច្រើនម៉េះខាង កន្លែង យើង គេ free អត់មាន free គឺអត់ promotion អូចាបងដោយសារតែហាងយើងកំបើកថ្មីហ៎ អរគុណណាស់ចាំមើលសៅរ៍អាទិត្យចាំមើល ចាបងចា រ៉េអាហ្នឹងបងមើលអាពី5ដុល្លារនឹងអាចិត្តវាមិនវិញ ណែពូវាញ់ចេះតែមិនណា អាម៉ៃនេះទីបំផុតអូនអូនប្រាប់ឲ្យជប់បងហើយអី ណែភ្ញៀវមួយណាក៏មកប្តឹងខ្ញុំដែរឮថាឆ្លោះជាមួយភ្ញៀវគ្រប់តែគ្នាហ្នឹង បងមកខ្វល់ទេឆ្លោះមួយអ្នកណាឆ្លោះទៅសំខាន់ឲ្យតែបងបានជួបអាម៉ៃបើជាតិនេះបងមិនបានរៀបការជាមួយអូនទេបងមិនចាក់ចេញពីទីនេះទេ អើយខ្ញុំមានសង្ស័យពួកឯងចេះតែមិនហ្នឹងដេញអត់ចេះទៅចឹង ថាម៉េចអាម៉ៃនេះអូនមានសង្សារហើយអីជប់បងនោះ ស្រឡាញ់គេម្នាក់ឯងហ្នឹងព្រោះឯងនឹងស្រឡាញ់គេម្នាក់ឯងវាពិបាកអត់អាចប្រស័យប្រសាទអាចដើរស្រាប់តាមខ្នល់ឬក៏បែងអាចកាត់ដៃកាត់ជើងណា ថាម៉េចនេះស្រឡាញ់គេម្នាក់ឯងវេទនាអញ្ចឹងផងហើយ ខ្ញុំឈប់ស្រឡាញ់គេម្នាក់ឯងហើយខ្លាចប្រស័យប្រសាទ អូយមិនតាន់ស្រឡាញ់គេម្នាក់ឯងផងព្រោះឯងប្រស័យប្រសាទបាត់អីហ្នឹង អូយម៉យ នេះបង អាហ្នឹងបងបងបងហ៎បង ណែបងស្អី បងមន់បោះបង បងមន់បោះបង និយាយច្បាស់មក អឺអូនអូនមន់ស្រែ មុនស្អីស្អីនេះ ចង់ពងមន់ហ្នឹងពងមន់ស្រែ ហ្នឹងហើយចង់និយាយពងមន់ស្រែមែន អីបងមុនស្រែ អអអាណាពងបងមើលអូនកាន់ពងបងទីមើល ណែបងស្អីបាយនេះ ណាមកបងណាបាទពីរនេះ អាអាចុយអាពីរបោះពួកម៉ាបងអាពីរទៀតបោះបងអាណាពងបោះវាអាណាពងបោះបងជួយជួយជួយចាប់មើលតិចមើល ចាប់ទីមើលអូអូ ណែបងមកឯង អូនឯងចាប់ចឹងបែកខ្ទេចអស់ហើយ លើហើយ ទៀបបែកមកដល់លើហ្នឹងឯងមិនចាប់ដល់ណាឯហ្នឹង អាណាអាណាពងបងយកកាន់ពងបងទីមើល ចាប់ខ្លួនឯងចឹង អអអអូ ច្បាច់មកខ្លួនឯងទៅបងប៉ុណ្ណា អូណាគាត់គេកំងពងសោះ ហ្នឹងហ៎អត់អីទៅវិញចឹងហ៎ អី ហើយយកចិត្តឆ្នះឆ្នះចឹង អាអញជួយចិត្តដែរតា អាឆ្នះហ្នឹងអត់នេះអញហ៎យកចិត្តណាស់ ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់ជាមួយនឹងហាងផ្កាក្រវ៉ាន់ Steam Sauna និង Massage ណាបងប្អូនក្នុងឱកាសដែលបើកហាងថ្មីមាន promotion ពិសេសជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យណាបងប្អូនចំណាយត្រឹមតែ5ដុល្លារនឹងទទួលបានសេវា Steam Sauna ព្រមទាំង Massage ខ្លួនថែមទៀតណាបងប្អូនហើយមិនតែប៉ុណ្ណោះ Massage ខ្លួននេះគឺ Massage ប្រេង Massage បាតជើងនិងចាប់សរសៃទាំងបុរសនិងនារីដោយអ្នកជំនាញយូរឆ្នាំច្បាស់លាស់ទៀតផងនិយាយទៅបងប្អូនឃើញក្នុងវីដេអូនេះហើយគឺខ្ញុំពីអ្នកពូណមនៅពេលដែលគេធ្វើសរសៃឲ្យគេ Massage ឲ្យនិយាយពីថាអូហូយស្រួលខ្លួនតែម្ដងបងប្អូនបាទហើយមិនតែប៉ុណ្ណោះហ่าបងប្អូនបន្ទប់ Steam Sauna គឺថាធំទូលាយកម្រិតកម្ដៅត្រូវតាមស្តង់ដារនិងទឹកត្រាំត្រជាក់ហ่าបងប្អូនសីតុណ្ហភាព6អង្សាសេនិយាយទៅគឺថាតាមស្តង់ដាររបស់គេតែម្ដងហើយមិនតែប៉ុណ្ណោះហានៅទីនេះគឺបរិយាកាសល្អស្ងប់ស្ងាត់កន្លែងចតឡានធំទូលាយបុគ្គលិករុះរាយរាក់ទាក់សេវាកម្មល្អរហ័សទាន់ចិត្តមានអនាម័យខ្ពស់ណាស់បងប្អូនហើយសម្រាប់ទីតាំងគឺស្រួលរកទេគឺផ្ទះលេខ315ផ្លូវបេតុងភូមិទ្រង់មន់សង្កាត់អូបែកក្អមខណ្ឌសែនសុខរាជធានីភ្នំពេញណាបងប្អូនឬមួយក៏បងប្អូនអាចធ្វើការទំនាក់ទំនងតាមលេខ Telegram នៅខាងក្រោមនេះក៏បានដែរសម្រាប់ទីតាំងកាន់តែច្បាស់បងប្អូនអាចចុចតាម Google Map ដែលខ្ញុំដាក់ link នៅខាងលើក៏បានដែរ។